Assalamualaikum បងប្អូនមូស្លីមទាំងអស់ជាទីគោរពស្រឡាញ់នៅសល់ម្ដងរយៈពេលប្រហែលថ្ងៃទៀតនោះទេរ៉ាម៉ាឌននឹងឈានចូលមកដល់ស្របជាមួយគ្នានេះដែរយើងមកនាំគ្នាស្រមៃបន្តិចទៅមើលថានៅក្នុងពេលដែលយើងកំពុងតែស្រែកបុះជាមួយនឹងគ្រួសារដ៏រីករាយគឺមានគ្រួសារមួយចំនួនទៀតដែលពួកគេកំពុងតែមើលមុខគ្នាហើយសួរគ្នាថាតើយើងមានអាហារអ្វីសម្រាប់ស្រែកបុះនៅល្ងាចនេះហើយតើយប់នេះយើងពុំមានអាហារសម្រាប់ញ៉ាំបាយបុះទេមែនទេដូច្នេះដែរនៅរាល់ឆ្នាំសមាគមអាម៉ាណាតាកាហ្វុលកម្ពុជាតែងតែធ្វើកម្មវិធីចាក់ចិញ្ចឹមអាហារនិងកម្មវិធីស្រែកបុះជូនដល់បងប្អូនមូស្លីមទាំងអស់នៅក្នុងសហគមន៍ដើម្បីបង្ហាញអំពីការយកចិត្តទុកដាក់នៅក្នុងសេចក្តីអាណិតអាសូរពង្រឹងសាមគ្គីភាពដឹងពីទុក្ខលំបាកនិងការជួយគ្នាទៅវិញទៅមកចំពោះបងប្អូនពុះមួយអ៊ីស្លាមរបស់យើងដែលមានជីវភាពលំបាកខ្វះខាតដោយដែលប្រសាសន៍របស់ព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមលោកបានមានប្រសាសន៍ថាបុគ្គលណាដែលផ្ដល់អាហារស្រែកបុះដល់អ្នកដែលកំពុងបួសនោះគ្រប់គេនឹងទទួលបានផលបុណ្យស្មើនឹងអ្នកដែលកំពុងបួសនោះដែរដែលពុំមានការថយចុះនៅចំនួនផលបុណ្យរបស់អ្នកដែលកំពុងបួសនោះឡើយហេតុនេះបងប្អូនទាំងអស់គ្នាអាចចូលរួមបរិច្ចាគជាមួយនឹងសមាគមអាម៉ាណាតាកាហ្វុលកម្ពុជាដែលនៅក្នុងឆ្នាំនេះយើងនឹងធ្វើនៅក្នុងមួយកញ្ចប់មានតម្លៃស្មើនឹង$30សម្រាប់មួយគ្រួសារហើយនៅរ៉ូម៉ូរៀល$1ដែលកាត់ចេញអំពីទឹកចិត្តសប្បុរសដ៏ពិតប្រាកដរបស់យើងគឺសុទ្ធសឹងតែមានតម្លៃបំផុតសម្រាប់អល់ឡោះជាម្ចាស់សូមចូលរួមបរិច្ចាគទាំងអស់គ្នាដើម្បីក្លាយជាមូលហេតុនៃភាពសប្បាយរីករាយស្នាមញញឹមនិងជាពន្លឺនៃខែរ៉ាម៉ាឌនទៅកាន់បងប្អូនមូស្លីមទាំងអស់ដែលត្រូវការជំនួយពីយើងបរិច្ចាគដើម្បីក្តីសង្ឃឹមបរិច្ចាគដើម្បីស្នាមញញឹម